ខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាអ្នករាល់គ្នានឹងទ្រហោយំសោកសង្រេងតែមនុស្សលោកនឹងអស់សប្បាយអ្នករាល់គ្នានឹងកើតទុក្ខព្រួយប៉ុន្តែទុក្ខព្រួយរបស់អ្នករាល់គ្នានឹងប្រែទៅជាអំណរសប្បាយវិញពេលស្ត្រីម្នាក់ហៀបឆ្លងទន្លេនាងតែងព្រួយចិត្តណាស់ព្រោះដល់ពេលដែលនាងត្រូវឈឺចាប់លុះដល់សម្រាប់កូនរួចហើយនាងក៏ភ្លេចការឈឺចាប់ទាំងប៉ុន្មានអស់រលីងនាងសប្បាយចិត្តព្រោះមានមនុស្សម្នាក់កើតមកក្នុងលោកនេះអ្នករាល់គ្នាក៏ដូច្នោះដែរឥឡូវនេះអ្នករាល់គ្នាព្រួយចិត្តប៉ុន្តែខ្ញុំនឹងជួបអ្នករាល់គ្នាសាជាថ្មីអ្នករាល់គ្នានឹងសប្បាយចិត្តហើយគ្មាននរណាដកយកអំណរសប្បាយចេញពីចិត្តអ្នករាល់គ្នាបានឡើយនៅពេលនោះអ្នករាល់គ្នាលែងសួរអ្វីពីខ្ញុំទៀតហើយ។